បាទណាសុស័យពុកម៉ែបងប្អូនដែលតែតនិយមស្រឡាញ់លើជំនឿវត្ថុស័ក្តិសិទ្ធិខ្មែរហើយថ្ងៃនេះគឺកន្លែងឈៀងឆ្លាក់ណាគាត់ឆ្លាក់ហើយនឹងកម្មនេះគឺអីស័យអាគីណេតលោកអីសក់វែងណាអីសក់វែងដែលមានមនុស្ស3ហើយម៉ូតនេះគំរូបងប្អូនបានឃើញរចនាបទចាញ់មាហើយខាងនេះមានកម្មមានអីហ្នឹងណាកន្លែងទឹកឬកន្លែងឈាមមានកម្មតែកធ្វើអីជាងលាវហើយអីស្អីចាញ់មានេះតាំងពីក្លឹមដៃគាត់កំពុងតែបង្ហើយនៅពភៈនៅកែតម្រង់ពភៈព្រះអង្គកាចក្លឹមដៃទៀតបងប្អូនគឺដៃធ្វើជាពីមង្គលមង្គលជួប្រែគាត់យកដឹងថានឹងដៃគាត់យកមកឈូសយកមកកាប់ច្រាមយកដាំទឹកផឹកតែខ្ញុំដឹងថានឹងខ្ញុំសួរគាត់គាត់ថាក្លឹមដៃក៏សុំបានមកកងនឹងយកមកឆ្លាក់ឆ្លាក់ហើយបើសិនបងប្អូនចង់កំងប្រាប់ឬក៏ចង់មានរបស់ឲ្យគាត់ឆ្លាក់គឺដាក់លេខខាងក្រោមឬក៏ខមកលេខខ្ញុំផ្ទាល់ណាគឺតម្លៃនៃការឆ្លាក់គឺពូថ្លៃបងប្អូនចាំមើលគាត់ចម្រាស់ដូចហើយខ្ញុំនឹងបង្ហាញហើយហើយនៅតែបោះយកនេះចឹងអូឥឡូវហើយចាំមើលឲ្យបោះណាអភ័ក្រលោកកូនណាកាចអភ័ក្រនេះអាគីណេតនេះប៉ាណេត3ផ្សេងប៉ាណេតទី3គឺអត់បានឯកាចក៏បើកឆេះផ្ចាញ់មាបងប្អូនណាផ្ចាញ់មាសៃគីណេតផ្ចាញ់មាសាងទីក្លឹមស្ដៅគុំចម្រាស់ហើយបើសិនបងប្អូនចង់ឆ្លាក់ណាបងប្អូនណាគឺខលមកលេខខាងក្រោមមកឬក៏ទីតាំងគឺនៅចិត្តវត្តសំរងដែតនៅភ្នំពេញណាទីតាំងការឆ្លាក់ហ្នឹងគឺរចនាបថគឺស្អាតហើយការឆ្លាក់គឺឆ្លាក់ដោយដៃមានភាពអត់ធ្មត់ណាមិនមែនឆ្លាក់ដោយម៉ាស៊ីនទេណាបងប្អូនអត់ឆ្លាក់ដោយម៉ាស៊ីនទេឬក៏ចង់ជៀវស្រាប់ក៏បានក្រែងបងប្អូនខ្លះបងប្អូនគាត់មានបងប្អូនខ្លះគាត់មានជាក្លឹម7ជាក្លឹមស្ដៅជាក្លឹមកន្ទ្រឹងខេតអីជាបញ្ញាក្អែកអីឲ្យគាត់ទទួលឆ្លាក់គឺគាត់ទទួលឆ្លាក់បានណាលេខទូរស័ព្ទគឺដាក់នៅខាងក្រោមតាក់ទងរកទីតាំងហើយនេះគឺទឹកដៃគាត់ណាបងប្អូនទទួលយកបានហើយគឺត្រូវក្បួនខ្នាតណាដែលរចនាបថបងប្អូនគាត់គោរពលើជំនឿលើវត្ថុស័ក្តិសិទ្ធិគាត់ហើយសំខាន់តម្លៃគឺសមរម្យណាបងប្អូនអាចតាក់ទងសួរតាមលេខទូរស័ព្ទបានណាតម្លៃអាស្រ័យលើរូបផ្សេងផ្សេងអូមកថាព្រះអង្គព្រះនីអីហ្នឹងទៅតម្លៃតាមរចនាបថណាអូមកថាព្រះធំយើងយកតាមហ្នឹងទៅមិនយកថ្លៃទេសំខាន់គឺ
បងប្អូនចង់ឆ្លាក់គឺអឺ comment មកដាក់លេខទូរស័ព្ទអញ្ចឹងអរគុណបងប្អូនណាថ្ងៃនេះមានបង្ហាញតែប៉ុណ្ណឹងអត់មានបង្ហាញច្រើនទេគឺបង្ហាញពីអឺកន្លែងចម្លាក់នឹងបងប្អូនចង់ឆ្លាក់នេះគឺ comment នៅខាងក្រោមមកអញ្ចឹងអរគុណច្រើនបងប្អូនណា